ប្រាំខ្សែណោណាប្រាំខ្សែប្រាំខ្សែកងដៃមួយគូកដឹងដៃមកកុំណឺអានេះស្បែករបស់ខេលីដែរនេះដាក់តែនតែនអានេះស្បែករបស់ខេលីដែរណាអានេះកដឹងដៃរបស់ខេលីអានេះកដឹងជើងរបស់ខេលីអានេះកដឹងជើងមកគាត់តាមគាត់កើតមកអានេះគេយកមកលេងពេលគាត់ដូចខូកណាត់គាត់មិនដឹងមិនដឹងនេះបោះម៉ែទៅហូតចាអានេះគឺតែបោះនឹងអូនតាន់ណាអានេះរបស់ខេលីហើយឲ្យរបស់ខេលីដែរអានេះរបស់ខេលីអានេះរបស់ខេលីអានេះក៏របស់ខេលីអានេះក៏របស់ខេលីណាឥឡូវអូនរាប់មើល10ខ្សែណាណា10ខ្សែណាអូនគ្រាន់តែរបស់ខេលីណាអូនណារបស់ខេលីអញ្ចឹងអូនគិតថាខេលីពាក់អស់ទេណាអូនណានៅកនេះរបស់ប្រយុមកនេះនៅកនេះរបស់ប្រយុនេះព្រះព្រះអង្គចាញ់មាននេះរបស់ប្រយុរូបឡែអូនណាំអីហានេះរូបខ្លានេះរបស់ប្រយុអានេះរបស់មមីអាសោះកុំដាក់ចូលរបស់អូនអានេះជឿទៅឲ្យបច្ចណាលៀងអីអូនតិចទេតោះអានេះខ្សែដៃរបស់ប្រយុណាំណាចាអានេះខ្សែដៃរបស់ប្រយុបតោងអសរអូនេះគឺរបស់ប្រយុអានេះរបស់តាប្រយុគាត់ឲ្យកដោចៅគាត់ហើយនេះគេមកគួចដៃគាត់ពេលគាត់ទៅកើតនិយាយតែអានេះជាធូគាត់ទិញឲ្យបងស្រីខ្ញុំទិញឲ្យក្មួយគាត់គ្រប់អីវ៉ាន់របស់កូនរបស់ខ្ញុំទាំងអស់ដែលបងប្អូនឲ្យគឺខ្ញុំទុករក្សាទុកមិនថារបស់ហ្នឹងថ្លៃឬក៏ថោកទេរក្សាទុកឲ្យគាត់ឃើញរបស់គាត់ថាអូខេយើងអត់បានដោះដូរតាណាបាត់ធម្មតាតែយើងទិញឲ្យគេយើងចង់ឃើញរបស់ហ្នឹងនៅយកអាចចង់ឃើញរបស់ហ្នឹងបាត់បង់ហើយអញ្ចឹងអូនតើឃើញថាបោះប្រយុតិចជាងបោះខេលីឃើញទេអូនបោះប្រយុតិចជាងបោះខេលីហើយចាំប្រយុបាននឹងខ្សែទៀតទៅធ្វើមិញនេះអញ្ចឹងក៏បាននឹងខ្សែទៀតហើយខ្ញុំបានលក់សកោរបស់ខេលីមួយខ្សែទិញកោហូបហើយនេះខ្ញុំចាំលោកកោគាត់ទៅពេលគាត់គ្រប់ពីគេងបើសិនជាវែងពេកខ្ញុំផាច់ជាកាត់អញ្ចឹងចាំប្រាប់អូនថាខ្ញុំអត់បានស្រឡាញ់កូនលំអៀងឬក៏ខ្ញុំមានអីឲ្យកូនលំអៀងគឺខ្ញុំអត់ទេហើយនេះនេះចង់ប្រាប់ថាម្ដាយដូចជាខ្ញុំបានកិត្តគូគាត់មុននឹងកូនខ្ញុំចេញតាណាមកណាកូនខ្ញុំមានគ្រឿងអលង្ការពាក់ស្អាតមែនស្អាតតែម្ដាយណាកូនក៏លែងតែឃើញកូនមកជាបើឃើញកូនមកខីអត់ទេអូនបើសិនជាអ្នកដែលគេចេះរៀបចំកូនពេលដែលចេញតាណាមែនស្អាតតែម្ដាយនឹងភ្លឹងទៅមើលកូនស្បែកជើងនឹងស្បែកជើងកៅដឹងកៅឲ្យតែខ្លួនឯងស្អាតអានឹងគេមើលមកគឺយើងចប់ហ្មងចាគឺមើលមកគឺយើងចប់ហ្មងចាតែខ្ញុំត្រូវត្រៀមឲ្យអស់ខ្ញុំចេញតាណាគឺកូនខ្ញុំត្រូវតែភ្លឹងដែរចាខ្ញុំត្រៀមមែនអូខ្ញុំស្អាតតែខ្ញុំឯងកូនខ្ញុំទៅស្អីទៅកូនខ្ញុំមិនទៅអញ្ចឹងអូនឃើញថាចៃអូម៉ាមីទិញឲ្យខេលីផងអូនមិនចាំបាច់ប្រាប់ទេខេលីលើសប្រយុទៀតចាខេលីលើសប្រយុទៀតអឺ